បាទជំរាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងរឿងថ្មីទៀតហើយថ្ងៃនេះបាទ admin សូមណែនាំរឿងភាគចិនមួយបាទគឺរឿងដួងព្រលឹងបាទទេពធីតាគឺរឿងទំចេញថ្មីថ្មីនេះដែរទេចឹងប្រិយមិត្តទាំងអស់គ្នាអាចទស្សនារឿងនេះបានដោយអត់គិតថ្លៃបាទហើយ link វីដេអូខ្ញុំនឹងធ្វើការដាក់នៅក្នុង comment បាទអ្នកនរគ្នាអាចចូលស្វែងរក link នឹងបានឬក៏អ្នកនរគ្នាចូលទៅកាន់ website ផ្ទាល់ក៏បានដែរ website ខ្ញុំនឹងដាក់នៅលើវីដេអូនឹងតែម្ដងចឹងសម្រាប់នេះគឺជាទម្រង់ website មានថាទម្រង់ website ដែលថ្មីដែល admin កំពុងតែធ្វើការដាក់បញ្ចូលជាមួយនឹង template ថ្មីចឹងសម្រាប់ប្រិយមិត្តចាស់អាចនឹងចេះទស្សនាហើយហើយប្រិយមិត្តថ្មីថ្មីបាទសូមមើលវីដេអូនេះឲ្យចប់នឹងធ្វើការនឹងអាចចេះទស្សនាបានដូចគ្នាអញ្ចឹងនេះគឺជា website ថ្មីបាទគឺ mflix បាទ hd.com អញ្ចឹងសម្រាប់អ្នកចាស់អ្នកថ្មីបាទបាទជួយគ្រប់គ្រងម្នាក់មួយផងឬក៏ចូលមើលរឿងនៅក្នុង website ហ្នឹងគឺវាអត់ទាន់មានពាណិជ្ជកម្មលោតអញញ៉ៃទេអញ្ចឹងថ្មីតែម្ដងអញ្ចឹងសម្រាប់អ្នកនរគ្នាចង់មើលគ្រាន់តែចូលមកកាន់ website mflix.hd.com មួយនេះហើយធ្វើការចុចនៅលើរឿងមួយណាក៏បានដែរឲ្យអ្នកនរគ្នាចង់មើលអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំសាកចុចលើរឿងនេះដែលខ្ញុំចង់ណែនាំប្រាប់អ្នកនរគ្នានេះបាទចុចលើរឿងហ្នឹងមក OK អញ្ចឹងពេលដែលយើងចុចចូលមកកាន់ website មានថាយើងចូលតាម Google Chrome ឬក៏ Safari គឺវានឹងលោតផ្ទាំងរឿងឲ្យយើងបែបនេះតែម្ដងហើយវាចេញភាគបាទ1 2 3 4តាមក្រោមហ្នឹងអញ្ចឹងណាអញ្ចឹងគ្រាន់តែចុចមួយទៀតដើម្បីមើលតែម្ដងណាអញ្ចឹងអត់ពិបាកមើលទេហើយចង់បញ្ជាក់អ្នកនរគ្នាថារឿងនៅក្នុងហ្នឹងគឺទស្សនាយើងអត់គិតលុយទេអញ្ចឹងបើអ្នកនរគ្នាចង់ប៉ាវកាហ្វេ admin អីអាចប៉ាវបានណាអញ្ចឹងខ្ញុំនឹងធ្វើការដាក់នៅក្នុងអឺ comment ដូចគ្នាវាថាយើងដាក់ link ឲ្យអ្នកគ្នាចុច direct ទៅ website ឬក៏ចុចចូលក្រុម Telegram អញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែង Telegram តិចឡើយខ្ញុំសូមចូលទៅ Telegram របស់ខ្ញុំ OK អញ្ចឹងពេលដែលអ្នកនរគ្នាចុចចូលមកកាន់ក្រុម Telegram អញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្នា join ក្រុម Telegram ទៅវាងាយស្រួលជាងដោយសារក្នុង Telegram ហ្នឹងខ្ញុំដាក់រឿងបាទច្រើនខ្លាំងមែនទែនតាំងពីមុនហើយក៏រឿងថ្មីថ្មីកំពុងតែ update បន្តបន្តទៀតអញ្ចឹងណាហើយខ្ញុំដាក់សញ្ញា tick នៅខាងមុខនេះមានន័យថារឿងហ្នឹងគឺបានបញ្ចប់រួចហើយអញ្ចឹងរឿងដែលចេញរូបប៉ុស្តិ៍ទូទស្សន៍នេះរូបទូទស្សន៍ហ្នឹងគឺរឿងហ្នឹងគឺកំពុងតែចេញអញ្ចឹងណាអត់ទាន់ចប់ទេណាហើយរឿងខ្ញុំដាក់ link នៅក្នុងហ្នឹងណានៅក្នុង channel ហ្នឹងនៅក្នុងក្រុម Telegram ហ្នឹងចូលមកអ្នកអ្នកចង់មើលដូចខ្ញុំប្រាប់មិញដួងព្រលឹងទេពធីតាមួយនេះនេះ OK ចាំតិចនេះមួយនេះអ្នកនរគ្នាបាទដួងព្រលឹងទេពធីតាអញ្ចឹងអ្នកនរគ្នាចុចកន្លែងបាទលើហ្នឹងមក OK វានឹងចេញរឿងបែបនេះណា OK អញ្ចឹងចុច link link ដាក់ទស្សនាវីដេអូយើងចុចលើហ្នឹងមក OK ចុចលើហ្នឹងមកជួនកាល link ខ្លះវាអត់សូរឿងចេញឲ្យយើងអីអញ្ចឹងតើអ្នកគ្នាធ្វើការ refresh ឬក៏ចុចចុចកន្លែង logo នេះ logo website ហ្នឹងចុច logo ហ្នឹងមក OK ចុច logo ហ្នឹងមាននឹងទៅទំព័រដើមមានន័យថាទំព័រ website ដើមតែម្ដងអញ្ចឹងដើម្បីឲ្យវាចេញរឿងអ្នកគ្នាចុចលើរឿងហ្នឹងម្ដងទៀតមក OK វានឹងចេញរឿងបែបនេះឃើញទេអញ្ចឹងសម្រាប់អ្នកថ្មីថ្មីគាត់អាចមើលវីដេអូនេះឲ្យចប់ទៅនឹងចេះចូលទៅកាន់ website ហើយអត់ពិបាកទេហើយបើអត់ចង់ពិបាកមួយទៀតចូល direct ទៅកាន់ website ផ្ទាល់យើងបាច់ចូលក្រុម Telegram តែបើតាមចិត្តខ្ញុំខ្ញុំចង់ឲ្យអ្នកនរគ្នាចូលក្នុងក្រុម Telegram វិញដោយសារក្នុង YouTube នេះជួនកាលអឺគេ remove ចោលអីចឹងឬក៏ត្រូវបានលុបចេញអញ្ចឹងគឺយើងមករករឿងហ្នឹងឬក៏ link ចូលអត់បានទេចឹងបើអ្នកគ្នាចូលមកឃើញ link Telegram ចុច link Telegram មកងាយស្រួលជាងយើងនៅក្នុងក្រុម Telegram ចឹងអាចទស្សនារឿងផ្សេងផ្សេងទៀតបានដូចគ្នាណាចឹងបើសិនជាអ្នកគ្នាមានចម្ងល់តាក់ទងមួយ website បាទអាចធ្វើការ comment បាទឬក៏រឿងមួយនេះអត់ដើរអីអ្នកនរគ្នា comment ប្រាប់ខ្ញុំមកខ្ញុំនឹងធ្វើការ update ជូនភ្លាមៗតែម្ដងអញ្ចឹងអរគុណច្រើនអ្នកនរគ្នាបាទជួបគ្នាវីដេអូក្រោយទៀត bye bye.